សួស្តីបងប្អូនប្រិយមិត្តទេសនាគ្រប់គ្នាជាទីរាប់អានសម្រាប់ក្រុមជំពូកមនុស្សដែលចាប់កំណើតនៅក្នុងថ្ងៃពុធបងប្អូនប្រិយមិត្តទេសនាគ្រប់គ្នាសម្រាប់អស់ជនប្រុសស្រីដែលចាប់កំណើតនៅក្នុងថ្ងៃពុធនេះចំណុចខ្សោយរបស់ពួកគេរស់នៅក្នុងឆ្នាំថ្មីមានដូចជាពួកគេគឺជាក្រុមជំពូកមនុស្សដែលទុនជ្រាយបន្តិចហើយនឹងងាយប៉ះទង្គិចជាមួយនឹងអារម្មណ៍របស់ពួកគេដែលកើតឡើងពួកគេគឺជាក្រុមជំពូកមនុស្សដែលមានអារម្មណ៍ប្រែប្រួលគ្រប់ពេលវេលាពួកគេហ៊ានធ្វើអ្វីនិងហ៊ានលះបង់ទ្រព្យធនសម្បត្តិដែលពួកគេមានដើម្បីជួយទៅដល់អ្នកដទៃប៉ុន្តែនៅពេលដែលមានស្នេហាពួកគេក៏ជាក្រុមជំពូកមនុស្សដែលពូកែនឹងអៀនព្រៀនចំពោះដំណើរជីវិតរបស់ពួកគេឬក៏ទទួលយកនរណាម្នាក់ថ្មីដែលចូលមកនៅក្នុងដំណើរជីវិតរបស់ពួកគេនិយាយជារួមទៅគឺមិនងាយនឹងសារភាពប្រាប់អ្នកដទៃថាគេស្រឡាញ់នោះឡើយឬក៏បង្ហាញនៅបុគ្គលិកលក្ខណៈណាមួយឲ្យអ្នកដទៃដឹងពីអារម្មណ៍របស់ខ្លួនប៉ុន្តែប្រសិនបើគេនិយាយថាស្រឡាញ់ហើយនោះគឺស្រឡាញ់ពិតប្រាកដស្រឡាញ់អស់ពីពោះស្រឡាញ់អស់ពីមនោសញ្ចេតនាដែលពួកគេមាននេះគឺជាចំណុចខ្សោយរបស់ក្រុមជំពូកមនុស្សជនប្រុសស្រីដែលកើតនៅក្នុងថ្ងៃពុធបងប្អូនប្រិយមិត្តទេសនាគ្រប់គ្នាសម្រាប់ជនប្រុសស្រីដែលកើតនៅក្នុងថ្ងៃពុធនេះរីឯចំណុចខ្លាំងរបស់ពួកគេវិញពួកគេគឺជាក្រុមជំពូកមនុស្សដែលស្រឡាញ់នរណាម្នាក់គឺស្រឡាញ់ខ្លាំងប៉ុន្តែប្រសិនបើស្អប់មិនចូលចិត្តចំពោះអ្វីហើយនោះគឺស្អប់ខ្លាំងដូចគ្នាប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយពួកគេក៏ជាក្រុមជំពូកមនុស្សដែលងាយនឹងតោតុនទៅនឹងពេលវេលាដែលពួកគេមានមកដល់ក៏ចាប់ចិត្តស្រឡាញ់នរណាម្នាក់បានភ្លាមៗប្រសិនបើមាននរណាម្នាក់យកឈ្នះចិត្តគេបានគេក៏ជាក្រុមជំពូកមនុស្សដែលព្រមរូបយ៉ាងប៉ុន្តែពួកគេមានហេតុផលច្បាស់លាស់ដើម្បីឲ្យក្រុមជំពូកមនុស្សដទៃទៀតឬក៏មនុស្សដែលខ្លួនស្រឡាញ់ពួកគេហ៊ានលះបង់គ្រប់បែបយ៉ាងនៅក្នុងដំណើរជីវិតរបស់ពួកគេដែលមានដើម្បីមនុស្សជាទីស្រឡាញ់របស់ពួកគេនឹងហ៊ានបដូរផ្ដាច់គ្រប់បែបយ៉ាងដើម្បីរស់នៅជាមួយមនុស្សដែលគេស្រឡាញ់ក្រុមជំពូកមនុស្សដែលចាប់កំណើតនៅក្នុងថ្ងៃពុធនេះពួកគេគឺជាក្រុមជំពូកមនុស្សរៀបចំផែនការជីវិតច្បាស់លោកមុននឹងពួកគេសម្រេចចិត្តធ្វើអ្វីមួយមិនថាប្រចាំថ្ងៃឬក៏ផែនការប្រចាំសប្តាហ៍ប្រចាំខែឬក៏ដំណើរជីវិតផែនការប្រចាំឆ្នាំថ្មី2023នេះផងដែរក្រុមជំពូកមនុស្សនេះចាប់កំណត់នៅក្នុងថ្ងៃពុធនេះពួកគេគឺជាក្រុមជំពូកមនុស្សដែលមានវីរភាពអង្អាចក្លាហានខ្លាំងណាស់ចំពោះដំណើរជីវិតរបស់ខ្លួននិយាយជារួមទៅដំណើរជីវិតរបស់ពួកគេគឺមិនចុះចិត្តរស់នៅបែបសងព្រេងអនដែតអនដងនោះឡើយThank you.